សួស្តីបងប្អូនមួយមួយបាទអឺថ្ងៃនេះខ្ញុំរៀបឈុតឲ្យ casting ឲ្យបងប្អូនមួយមួយមើលមួយឈុតទៀតបាទឈុតនេះខ្មៅក្រឹបរលោងស្អាតបងប្អូនដង Shakespeare Alpha 2.29ម៉ែត្រចុងអក្សរ H បងប្អូនចុងអក្សរ H អានេះលេងគីឡូគីឡូបានបងប្អូនចុងវារឹងនុយលេងដល់34ក្រាមហើយចាប់ជាមួយនឹងម៉ាស៊ីនអឺ brand Hotton បាទ Hotton អានេះ model នេះអឺខ្មុំនេះគឺមាន DC បងប្អូនមាន DC មានភ្លើងគប់លន់សលេងស្អាតបាទមានឆ្វេងមានស្ដាំបងប្អូនកម្លាំងវាទាញត្រី6គីឡូ បដាង4គ្រាប់បូក1វល់ជុំ7.2លឿនបងប្អូនលឿនប្រភេទ DC បងប្អូនមានសលេងណាបងប្អូនអ្នកមកខ្ញុំបបល់ឲ្យមើលបងប្អូនឃើញមានភ្លើងមានសលេងតម្លៃអែមមែនតើបងប្អូនឈុតនេះតម្លៃតែជាង50ទេបងប្អូនមាន DC ដងគុណភាពល្អទៀតដង Shakespeare បងប្អូនស្គាល់ច្រើននៃគុណភាពបាទតម្លៃសមរម្យប៉ុន្តែគុណភាពវាអែមអញ្ចឹងសម្រាប់មួយមួយ Black Lover បងប្អូនអាចមើលឈុតនេះខ្មៅក្រឹបរលោងស្អាតបងប្អូនអាចតាក់ទងមកបានតម្លៃជាង50បងប្អូនមាន DC មានអឺប្រាំងលិចលិចមាន chip អីមកអែមមកម៉ាស៊ីននេះបងប្អូនតម្លៃគួរសមសម្រាប់បងបងចង់បានប្រភេទលន់សលេងគប់មាន DC បាទតម្លៃគួរសមបាត់ចិត្តឈុតនេះគឺអែមហើយនេះចុងដងបងប្អូនខ្ញុំឲ្យបងប្អូនមើលចុងដងតិចប្រភេទកវលដង brand នេះគឺចានអាលងបងប្អូនចានអាលងហើយប្រភេទចុងស្អីនេះជើងឆែង3ពីគល់ដល់ចុងបងប្អូនហើយចុងវារឹងរឹងគួរសមបងប្អូនឃើញចុងស្អីណាបងប្អូនយកទៅលេងកោះគីឡូគីឡូឲ្យបានមួយអែមដងនេះណាបាទដងពេញនិយមដែលថាតម្លៃសមរម្យតែគុណភាពល្អអាចតាក់ទងមកខ្ញុំបានមើលឈុតនេះគឺអែមមានស្តុកមានឆ្វេងមានស្ដាំបងប្អូន។